ចាំកាច់មកលោកអ្នកណា
គេធ្វើនៃការប្រយុទ្ធប្រគួតបន្តតាមអសលំតាចូលប្រចាំទៀតពីមកទេកាច់ព្រួរបានដល់ចូលពីសលំប្រគួតពេលវាសនាមួយបោះគប់បាក់ទៀតBye.